សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំនឹងបង្ហាញអំពីរបៀបក្នុងការដំឡើងកម្មវិធីដើម្បីធ្វើការ record screen នៅលើ computer របស់យើងចូលមកកាន់ Google ហើយយើងវាពាក្យថា FastStone យើងមកកាន់ website www.faststone.org ហើយយើងចុចត្រង់ខាងលើនេះមកហើយយើងក្រឡេកមកមើលកន្លែង FastStone Capture នេះ version វា 9.7 ហើយយើងចុច read more ដើម្បីអានព័ត៌មានបន្ថែមនេះគឺជាអត្ថប្រយោជន៍នៃការប្រើប្រាស់កម្មវិធី FastStone អ្នកនរគ្នាអាចអានមើលបន្ថែមបានក្នុងនោះមានទាំងការ download ប្រើ free ក្នុងរយៈពេល30ថ្ងៃឬក៏យើងអាចទិញអូខេខ្ញុំចុចធ្វើការ download យើងរងចាំបន្តិចក្នុងការ download វាមាន4ជម្រើសឲ្យយើងជ្រើសរើសវាមាន EXI 2 zip ឬក៏ portable យើងជ្រើសរើសយកទី1មកបាទជា file ដំឡើងតែម្ដងចំពោះកម្មវិធី record screen នៅលើ computer Windows 10 គឺវាមានច្រើនប្រភេទច្រើនកម្មវិធីតែចំពោះកម្មវិធី FastStone ជឿជាក់ថាអ្នកទាំងអស់គ្នាបានស្គាល់ច្រើនឬក៏បងប្អូនមួយចំនួនគាត់មិនទាន់បានស្គាល់អញ្ចឹងហើយខ្ញុំសូមណែនាំនៅកម្មវិធីហ្នឹងដើម្បីអាចសាកល្បងថាវាប្រើស្រួលមិនស្រួលអ្នកទាំងអស់គ្នាអាចសាកល្បងការប្រើផងដែរខ្ញុំបានប្រើវាមួយរយៈហើយគឺវាងាយស្រួលក្នុងការប្រើប្រាស់ផងដែរបន្ទាប់ពីយើង download រួចហើយយើងនឹងទទួលបាន file នៅខាងក្រោមនេះបាទបន្ទាប់មកយើង click លើ file ហ្នឹងបាទបន្ទាប់មកចុច yes បន្ទាប់មកយើងចុច next ចុច I agree ហើយយើង install ទៅកាន់ program file បាទបន្ទាប់មកគឺវាចេញបែបនេះហើយយើងនឹងទទួលបាន icon នៅលើ desktop របស់យើងតែម្ដងហើយយើងចុច finish ហើយយើង tick បែបនេះដើម្បីវានឹងបើកកម្មវិធីនឹងទៅlicense trial version រយៈពេល30ថ្ងៃដែលយើងមិនបាច់ចំណាយលុយទេបើយើងត្រូវការចំណាយលុយគឺយើងអាចទិញបានតែយើងអាចប្រើ free ក្នុងរយៈពេល30ថ្ងៃថាតើកម្មវិធីនេះវាមានអត្ថប្រយោជន៍ដែលយើងអាចប្រើប្រាស់ងាយស្រួលកម្រិតណាអ្នកទាំងអស់គ្នាអាចសាកល្បងប្រើប្រាស់បាន continue trial បន្ទាប់មកយើងក្រឡេកមកមើលកម្មវិធីនេះគឺនៅវាទូចបែបនេះទេហើយក្នុងនោះយើងមានopen file in editor វាមានច្រើនបាទវាមានច្រើន option បាទដែលយើងអាចជ្រើសរើសបាននេះហើយត្រង់នេះគឺតាក់ទងទៅនឹងកន្លែង capture ហើយនឹងកន្លែងនេះបាទ screen recorder កន្លែងនេះក៏ delay before capture នេះកន្លែង edit វាមានច្រើនបាទយើងអាចចុចត្រង់នេះគឺកន្លែង setting ដែលយើងអាចក្រឡេកមើល above តាក់ទងទៅនឹងversion បាទយើងអាចធ្វើការ update check ការ update បានបាទហើយមួយទៀតគឺយើងអាចតាក់ទងទៅនឹងយើងអាចទិញ register code គឺនៅត្រង់នេះបានផងដែរដើម្បីយើងងាយស្រួលក្នុងការប្រើប្រាស់យើងអាចកលេចមើលត្រង់ចំណុចនេះមក screen recorder ពេលយើងចុច screen recorder បែបនេះមកគឺវាមាន option បាទគឺ window region ឬក៏ fixed region គឺ full without taskbar គឺវាមាននៅក្នុងនេះតែម្ដងដែលយើងអាចជ្រើសរើសថាយើងចង់ screen full ដោយមិនបាច់screenshot ត្រង់ taskbar នោះទេមានន័យថាយើងចាប់ពីកន្លែងនេះទៅបាទខាងក្រោមនេះគឺអត់ឃើញទេបើយើងចង់បាន full គឺយើងយកកន្លែង full object តែម្ដងខាងលើនេះបាទឬក៏យើងខាងក្រោមនេះតែម្ដងនេះ full screen តែម្ដងពេលយើង record ជាឧទាហរណ៍ខ្ញុំធ្វើការ record យកត្រង់ចំណុចនេះបាន full screen ហើយយើងចុចធ្វើការ record ឬក៏ microphone នេះអាស្រ័យទៅលើតែយើងចង់អនុញ្ញាត record សំឡេងនៅទេយើងអាច tick បានបាទ tick បែបនេះមកយើងយក microphone ទាក់ទងនឹង computer របស់យើង laptop ឬក៏ desktop ដែលយើងមានភ្ជាប់ជាមួយនឹង record នៅលើ computer របស់យើងស្រាប់ហ្នឹងយើងចុចធ្វើការ record បែបនេះមកគឺវានឹងសួរយើងបាទតាក់ទងទៅនឹង zoom in zoom out យើងអាចធ្វើការ press file key file ហើយបូកមួយទៀតគឺ push ឬក៏ resum ហ្នឹងគឺយើងអាច control F10 បានផងដែរបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំរៀបរៀងឆ្លើយតាមអ្វីដែលខ្ញុំបានដឹងអរគុណច្រើនយើងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា